មិនគួរឡាយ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 អេអេអត់ចាំមិនជឿទេគេបកឡាគាត់ទេអត់ទេចូលមកចូលមកចូលមកបងមកមួយអរគុណមកអរគុណតុងខ្លាំងណាស់ឆោបាយបាយនេះរូបមកកូនកូនកូនចែករបស់គេណាគេណាចាំក្លោនទូទូទេមែនត្រឹមធម្មតាយើងហាត់យើងជិះឈ្មោះណាតើបងអរគុណតែខ្ញុំអរគុណតែខ្លាំងតែខ្ញុំត្រូវបែកចែកអារម្មណ៍ពេលនឹងខ្លាចខ្ញុំខ្លួនឯងរវល់រវាយអញ្ចឹងបងប្អូនខ្ញុំមានតណ្ហាតណ្ហាពេលខ្លះបាទហើយឃើញចូលដល់ចុងទឹកទី2ឃើញបិទភ្នែកពេលនឹងអារម្មណ៍មិនដែរមុននេះអារម្មណ៍ពេលជុំផ្លេក៏ចូលអត់តាមបិទភ្នែកបងគាត់ថាដោយសារតាគេវាយចូលទៅវារៀនសវាងជាមួយនឹងអាអាបលើភ្លើងហ៎ប៉ុន្តែដល់មកទៅគាត់ចាប់អាកាលបងដោយសារតាគាត់រឹងជាងគាត់ធំជាងហើយគាត់ខ្លាំងអាឃ្លែនឹងដែរតែទីមួយនោះដោយសារកលាំងខ្ញុំពេញខ្ញុំនិយាយតាមធម្មកលាំងខ្ញុំពេញហ្នឹងទៅខ្ញុំនៅលើគាត់កើតប៉ុន្តែទឹកទី2ដោយសារតាគាត់ធំជាងហើយកលាំងគាត់របៀបថាតែយើងបោកអត់ទៅ